โอเคโรงเรียนบาลสักสายจมูกเขียวของปีกาประกาศงัดหรือก็รู้มาจุดจุดนู้นแต่ไปยังอัยการประกาศว่าดับบอหรือก็อันยัดนะขนองไปสายใช้ภาษาสกิปบาลเชียงประกาศงัดจึงตีหอมันไหวแล้วก็เราเนี่ยพระว่าใน A B C D อย่างตีหออย่างហើយប្របនេះគឺយើងអាចបកកាបានឬក៏វ៉ានៃ x y ក្រៃឧទាហរណ៍យើងសិតចឹងទៅឧទាហរណ៍ហើយពេលបញ្ចប់ទៅប្រើសម្រាប់កលំចឹងទៅឬក៏វ៉ានៃ a នៃតម្លៃ hello ចឹងមកហើយតើវ៉ារបស់ខ្ញុំឈ្មោះថា message ចឹងឧទាហរណ៍ message ស្មើនឹងអីគេស្មើនឹង hello ចឹងគេថាអញ្ញត្តិដែលប្រកាសនៅក្នុង javascriptយកទៅហៅថាខ្ញុំមានតម្លៃអ៊ីក្រិចនោះអញ្ចឹងនៅពេលយើងឃើញថាតម្លៃប្រកាសនៅក្នុងវ៉ារ៉ាបលរបស់JavaScript គឺវ៉ារ៉ាបលដែលធ្វើការប្រកាសហៅនោះគឺវាអត់ប្រកាន់នៅប្រភេទតន័យប្រសិនបើ x ឧទាហរណ៍ខ្ញុំមានតម្លៃមួយឈ្មោះថា message អញ្ចឹង message ក៏យើងក្លិកផ្លឹងភ្លាមថាឲ្យតែមានការបោះតម្លៃជាអក្សរអញ្ចឹងយើងឃើញថាវាគឺជា string អញ្ចឹងមានន័យថាយើងសន្មតថា message គឺជា string ហ៎ចុះប្រសិនបើខ្ញុំយក message ខ្ញុំនេះខ្ញុំយកវាមកធ្វើការអសាញនៅតម្លៃ120ចេះអញ្ចឹងខ្ញុំនឹងឲ្យតម្លៃវាថា120គឺជាគេគឺជា number អញ្ចឹងវាជា number ហើយវាមានដើរតួជាប្រភេទជា integer type ឧទាហរណ៍អញ្ចឹងអញ្ចឹងវានឹងប្រភេទជា integer type អញ្ចឹងបើខ្ញុំសេ message ស្មើនឹង134.0998ឧទាហរណ៍អញ្ចឹងខ្ញុំនឹងកលិចខ្លឹងថា message ខ្ញុំនេះនឹងដើរតួនាទីនឹងការ storage ជាតម្លៃលេខដែរតែលេខរបស់ខ្ញុំគឺជាប្រភេទ floating type អញ្ចឹងយើងស្គាល់ហើយប្រភេទ floating type គឺជាតម្លៃដែលមានក្បៀសអញ្ចឹងបើខ្ញុំឲ្យ message ខ្ញុំនេះស្មើនឹងតម្លៃ true ឧទាហរណ៍ខ្ញុំឲ្យវាស្មើតម្លៃ true ចេះអញ្ចឹងខ្ញុំទីនសន្តានថា message ខ្ញុំនេះគឺជាប្រភេទ boolean type boolean type គឺវាគឺជាប្រភេទ boolean type ដែលសារវាមានតម្លៃ true for អញ្ចឹងដែលសារវាមានតម្លៃជា true ហើយនឹងជា for ឬក៏ message ខ្ញុំនេះអាចទទួលស្អីគេ object អីចឹងទៅនេះអាចទទួល object ចឹងមកអញ្ចឹងខ្ញុំដឹងថាវាគឺជាប្រភេទ object type អញ្ចឹងនិយាយរួមឡើងវិញ variable មួយដែលប្រកាសនៅក្នុងភាសា JavaScript variable ដែលធ្វើការប្រកាសនៅក្នុងភាសា JavaScript នោះក្រោយយើងធ្វើការប្រកាសហើយវាមិនដូចជាប្រភេទ language ផ្សេងដែលមានការប្រកាន់ទៅលើប្រភេទតន័យទេអញ្ចឹង variable ដែលយើងធ្វើការប្រកាសជាមួយនឹងវាគឺក្រោយយើងធ្វើការប្រកាសចប់ variable មួយនោះនឹងអាចធ្វើការទទួលផ្ទុកនៅតម្លៃទៅលើខ្លួនវាដោយមិនប្រកាន់នៅប្រភេទតន័យឬក៏ប្រភេទតម្លៃដែល store ទុកលើខ្លួនវានោះទេមានន័យថាបើយើងបោះវាតម្លៃជា string នោះ variable មួយហ្នឹងគឺទទួលយកតម្លៃ string តែបើយើងបោះតម្លៃមកជាប្រភេទតម្លៃលេខនោះ variable នឹងចាប់យកជាតម្លៃលេខចាំបើយើងបោះតម្លៃមកជាសារលក្ខណៈជា boolean type នោះ variable នោះឬក៏តម្លៃនោះនឹងធ្វើការ output មកយើងគឺជា boolean type តែបើយើងបោះ message ជាប្រភេទ object type នោះតម្លៃរបស់យើងនឹងវាទទួលយកជាប្រភេទ object type ក្នុងការ sort ហើយអញ្ចឹងនិយាយថានេះគឺជាលក្ខណៈពិសេសមួយដែល JavaScript មានលក្ខណៈជាដែរដើម្បីសំបីតវ៉ារបស់ដែលធ្វើការបង្កើតក្រោយមកវាកំពុងតែចាត់ចូលទៅក្នុងជាកណ្ដាលដើម្បីដោះស្រាយវ៉ារបស់មួយយើងឃើញថាវាអាចទទួលផ្ទុកតម្លៃលើខ្លួនវាសឹងតែគ្រប់ប្រភេទទាំងអស់មានគ្រប់ប្រភេទទាំងអស់ដោយមិនប្រកាន់នៅប្រភេទតន័យដូចជាមួយនឹង variable ផ្សេងៗនោះដែរនេះចំពោះការបង្កើតឬក៏ប្រើប្រាស់ជាមួយនឹងភាសានៅលក្ខណៈភាសា JavaScript អូខេអញ្ចឹងយើងក្រោយលោកអ្នកបានស្វែងយល់អំពី variable ឬក៏ការបង្កើតនៅ variable សុខគ្រប់ហើយយើងជជែកគ្នានៅចំណុច2ចំណុចទី2គឺខ្ញុំចង់លោកអ្នកយល់អំពី what isdata type វិញយើងអំពី data type ខ្ញុំជឿថាប្រសិនបើលោកអ្នកឃើញ data type ប្រហែលលោកអ្នកមានអារម្មណ៍ថាដូចជាភ្ញាក់លោកអ្នកឃើញថានៅក្នុង JavaScript នេះប្រកាសដូចជាអត់មានដាក់ប្រភេទតន័យអីសោះហើយចុះមិនក៏នៅក្នុង JavaScript មិនក៏ខ្ញុំនាំលោកអ្នកទៅនិយាយអំពី data type ទៅអីដោយសារយើងឃើញថានៅក្នុង JavaScript
ការបកការអញ្ញត្តិដូចជាអត់មិនមានឃើញអប្រភេទតន័យស្អីច្បាស់លាស់នោះទេគឺគាត់នៅប្រកាស var a b c d ចប់អត់សួរថាតើ a b c ជាអីអានឹងអាចជាចំណុចដែលខ្ញុំបានបញ្យល់លោកអ្នកតាមវិធីបង្កើតជាមួយនឹង variable ជាមួយ message យើងឃើញថាvariable a b c ជាអីវាគឺជាតម្លៃដែល reflect ឬក៏ dynamic ទៅតាមការបោះឲ្យប្រសិនបើយើងបោះឲ្យជាអីឬក៏ assign វាជាអីនោះវាទទួលតម្លៃជានោះជាប្រភេទនោះតែម្ដងអញ្ចឹងបើយើងបោះ a b c ជា hello គឺវាទទួល hello បើយើងបោះវាជានេះគឺបោះទទួល label បើយើងបោះជាអត់ជាទទួលអត់ជានឹងបោះវាជា string គឺជា string តែទោះបីជាយ៉ាងណាក៏ដោយទោះបីភាសា javascriptมันមានប្រភេទតន័យក្នុងការបកការអញ្ញត្តិយ៉ាងណាក៏ដោយតែគំនិតថាភាសា JavaScript ក៏នៅមានការបែងចែកប្រភេទតន័យច្បាស់លាស់វាដែរគឺការបែងចែកប្រភេទតន័យរបស់ភាសា JavaScript នោះគឺគេបានបែងចែកវាជា3ប្រភេទទី1គេហៅគាត់ថា primary data type ទី1គេហៅគាត់ថាជា primary data typeចឹងទី1គេហៅគាត់ថា primary data type ទី2គេហៅគាត់ថាជា composite data type composite data type composite data type និង data type ចុងក្រោយរបស់វានោះគេហៅគាត់ថា special type អញ្ចឹងទោះបី JavaScript มันមាននៅdata type អ្វីដែលច្បាស់លាស់យ៉ាងណាក៏ដោយតែក៏ JavaScript មាននៅប្រភេទតន័យរបស់វាច្បាស់លាស់ចំនួន3គឺទី1គេហៅគាត់ថាជា primary type ទី2គេ composite type និងទី3គេហៅគាត់ថាជា special type អញ្ចឹងយើងមើលថាអ្វីទៅជាប្រភេទ primary type អ្វីទៅជាប្រភេទ composite type និងអ្វីទៅជាប្រភេទ special type ហើយតើប្រភេទតន័យទាំងអស់ហ្នឹងវាលក្ខណៈ flight ក៏ខុសគ្នាទាំងណាចំពោះការប្រើប្រាស់ជាមួយនឹងdata type អញ្ចឹងបើយើងនិយាយអំពី primary data typeគឺវាជាប្រភេទ data type មួយដែលសំខាន់មានថាជាប្រភេទ data type មួយដែលសំខាន់នៅក្នុងភាសា language ហើយគេច្រើនតែឃើញវត្តមានវាសង្កត់ពេលនៅពេលដែលគេចាប់ដើមធ្វើការបោះតម្លៃឬក៏ចាប់ដើមធ្វើការប្រកាសនៅ variable ដើម្បីធ្វើការ storage នោះគេនឹងឃើញនៅ primary data type មុនគេអញ្ចឹង primary data type គឺជាប្រភេទតន័យពិសេសឬក៏ល្អមួយដែលត្រូវថាវាអាចធ្វើការ storage នៅតម្លៃឬក៏ຕົកនៅតម្លៃលើខ្លួនវាអាចជាលេខជា string អញ្ចឹងនៅក្នុង primary data type នេះដែរយើងបានបែងចែក data type នេះគឺជា3ប្រភេទសំខាន់ទី1គេហៅគាត់ថាជា string type អញ្ចឹងទី1លោកអ្នកស្គាល់ហើយវាជាប្រភេទ string type បើ string type គឺជាអីគេ string type វាគឺជាប្រភេទdata type វាគឺជាប្រភេទ data typethat declare that can declare for store string ចឹង store string ចឹងលោកអ្នកឃើញថាតើប្រភេទ data type ជា string ហ្នឹងយើងអាចឃើញវានៅពេលណាគឺនៅពេលដែលមានរបរ quote អមសងខាងតម្លៃនោះគឺយើងនឹងហៅវាជាប្រភេទ string type តែ javascriptអត់មាន data type string ទេមានថាអត់មានឃើញតែធ្វើម៉េចអញ្ចឹងឧទាហរណ៍ខ្ញុំប្រកាស var nay a អញ្ចឹងខ្ញុំ assign a ទៅជា welcome ឧទាហរណ៍អញ្ចឹង welcome អញ្ចឹងតើa ជាអីអញ្ចឹងដល់ពេលនេះខ្ញុំនឹងហៅ a ថាជាប្រភេទ data type string ដោយសារវាអាចបោះនៅតម្លៃជាប្រភេទ string ដែលខ្ញុំអាចចំណាំវាទៅការប្រើនៅ double quote អមសងខាងតម្លៃនោះវានឹងខ្លាយទៅជាប្រភេទតន័យវាខ្លាយទៅជា variable មួយប្រភេទដែលអាចធ្វើការ store ទុកនៅតម្លៃជាប្រភេទ string type ដែលការអមជាមួយនឹង double quote សងខាងនៅក្នុង string type គឺយើងបានជជែកគ្នាលើ data type 2ទី1គឺជាប្រភេទ data type string ហ្នឹងគឺយើងនិយាយគ្នាហើយគឺនិយាយអំពីគេហៅថា multiple value multiple string multiple string value គឺគេហៅគាត់ថាជា multiple string value ដែលចាប់ពី2 character ឡើងទៅគេហៅគាត់ថាជា multiple string value មួយទៀតគឺគេហៅគាត់ថា char value char value អញ្ចឹងបើយើងនិយាយអំពី char value គឺនិយាយអំពី single
single string value chẳng mình đây tha viên gì hỏi nó at least mùi vậy mùi character chẳng mình tha viên gì hỏi nó có mùi character đấy chẳng bùa ca pra cho mùi nâng data thai cha chẳng ca và ca có mình phổ phê cha phê đấy coi như bậc cao và thầm ná ta dùng có thuốc ca xa nhầm lại một tùa xó chứ nó tha với chiều phê cha và làm lại được nó chỉ chắc bị tùa xó lăng tớ nụ viên đừng khai từ chiều phổ phê sinh ở phổ phê chỉ sinh đây mà đó mỗi thế cư tiện tông cho mỗi nâng nam và địch bà dừng dây ông bì nam và địch thái chẳng dây Việt Nam và địch thái cư chia đà tạ thái mê đà vì cư chia chậm nạt thắc nạn này đà tạ thái đẹp cái can declare for store number chẳng vì ai thực ca và các tên đồng bày thực ca store cho mỗi nâng number bao giờ chẳng vì thay dựng ai thực ca và các đồng bày ai dựng thực store tục nơi đồng lại chỉ một hệ number chẳng được khăn ông data type sinh và đẹp bò đồng đáy dựng kinh thay dựng ai thực ca bỏ đồng lại dựng ca store đấy ta được khăn ông cứ dựng bàn bay chạy về chỉ bì xong khăn nó thì bị môi cái hạ có thà integer thay chẳng vì thì mới cứ integer thai bạn dễ bị integer thai cứ dễ bị phổ phết lấy integer number cứ cái hạ có tha chia phổ phết lấy cột chẳng lấy cột cứ chia lấy chẳng lấy nhá đấy no comma rồi có no comma no comma dot chẳng vì tha ở miền comma rồi có ở miền dot một chút cứ đưa chi vào phê floating thái và dừng dàm bị floating thái cứ chia vào phê float number dừng score vào phê float number ấy cứ vào phê tình này chẳng lại ná tại store đấy đã miền comma rồi có miền dot chỉ đảm những cái hào quả thái chia floating thái chẳng được nó floating type thì họ dùng ảnh thức cao và cao để nhận mỗi mà nó không biến và này x chẳng khi không assign mà lời phòng 4 chợt bài học bắt phẩm bớ chẳng lý vì cứ chịu phê floating type để xa dùng biến khơi nằm lại các biệt được nằm lại chợt mỗi bà khi không bắt cao và này y kết đạch xa nâng mà phải bay xàm sập chế mình xôn xôn chế chẳng vì nâng cứ chịu nằm lại là cả nạ chìa bộ phê chùm nôn chấm nút cất tay mà đó nick cầm pua ca và ca nhận được khả năng primary data thai hay nâng được khả năng primary data thai nội tiết nó cứ chia vào phê boolean thai bởi dừng dòng phê boolean thai cứ dừng chạy chạy từ lưu data thai that can declare for store true or false chẳng biết là thay vì cái chữ phết data type đã dựng ai thức cao và cao viên được không ca store tục nơi đầm lấy chỉ là cái này true được có false chẳng dựng ai bắt cao này và b mà được true chẳng b cứ store true ta bắt cho nó sẽ b mà được false cứ b từ tua ca store tục nơi là cái này đã đầm lấy chia for ok nè cứ nè khả năng data type để chặt tục trong chia là cái primary data type cứ mình data type bài tầm khăn đứng thì mỗi cái chữ sinh thái đa khoảng sinh thái dựng dựng bài chạy data type chữ p mỗi chữ là cái này chữ single character character store đấy nâng thì p cứ chữ tập hợp và phép multiple store đấy nâng thì p cứ chữ tập hợp number type hay number type dựng bài chạy về chữ p cứ mỗi chữ tập hợp integer thai nhưng thì bây giờ có ta chỉ floating thai hỏi ai tại tâm với thế cứ được lựa boolean thai và dừng dừng bị boolean thai cứ chịu một hệ data thai đại thừa ca store tục nó đồng lại được không biết đại mình là đồng lại p cứ chỉ đồng lại true có chỉ đồng lại for được có đồng lại put được có đồng lại mình put được có all được có out được có môi rứ sôn nên tại tâm cho mỗi đơn ca store đấy là đồng lại chỉ là boolean thai được có true for này value thai và dừng thêm vào đó ok